អំណោយ40ម៉ឺនរៀលពីអាដាមហ៊ុនកឹមជាតិជាមួយបងប្អូនអាដាមបានដល់ដៃលោកយាយពីការហើយលោកយាយពីការតាំងពីឆ្នាំ1970រងគ្រោះដោយសារជន់ផ្ទុះមីននៅឯខេត្តកំពង់ចាមសពថ្ងៃនេះលោកយាយមានអាយុ94ឆ្នាំហើយរស់នៅក្នុងខ្ទមកំសត់ជាមួយកូនស្រីបង្កើតរបស់គាត់ដែលបានបីបាច់ថែរក្សាទឹកដៅត្រជាក់លោកយាយពីការដល់កំសត់នេះគឺស្ថិតនៅក្នុងរាជធានីភ្នំពេញខណ្ឌព្រែកភ្នៅឃុំពុនលោកយាយពិការភាពបានមានប្រសាសន៍ថាគាត់ជាអ្នកភ្នំពេញទេដោយកាលអំឡុងឆ្នាំ1970ដើរហើរតាមប្តីស្ថិតក្នុងសម័យសង្គ្រាមពួកអូទានយាយីធ្វើឲ្យប្រជាជនខ្មែរយើងមានការលំបាកណាស់នាគ្រានោះតែសំណាងផងដែរលោកយាយមានកូនកូនថែទាំបានដល់សពថ្ងៃនេះក្នុងស្ថានភាពជរាទីតក្រកំដរសង្ខារពេលណាពេលនោះចុះលោកយាយបន្តទៀតថានៅជីវិតចុងក្រោយនេះសុំតែអាហារឆានឆ្ងាញ់មួយពេលបិទភ្នែកចិត្តហើយតែសំណាងបានមកដល់មានអាដាមហ៊ុនគឹមជាតិជាមួយបងប្អូនអាដាមបានចាត់ក្រុមជំនួយការផ្ទាល់នាំយកអំណោយជាថវិកាចំនួន40ម៉ឺនរៀលនេះទុកទិញអាហារឆានឆ្ងាញ់សមតាមបំណងយាយអង្គភាពព័ត៌មានជាច្រើនជាមួយមហាជនបានឃើញថាអាដាមហ៊ុនគឹមជាតិជាមួយបងប្អូនអាដាមជាពិសេសមិត្តភ័ក្តិដែលមានទឹកចិត្តសប្បុរសធម៌គិតគូររាល់ទុក្ខលំបាកខ្វះខាតទីទ័លក្ររបស់ប្រជាពលរដ្ឋដែលបានរាយការណ៍ឲ្យអាជ្ញាធរមូលដ្ឋានក៏ដូចជាបងប្អូនណាបានបង្ហោះតាមបណ្ដាញសង្គមទូទៅអាដាមហ៊ុនគឹមជាតិតែងតែជួយជ្រោមជ្រែងជានិច្ចតាមលទ្ធភាពបើអាចធ្វើទៅបានដោយមិនគិតពីនិន្នាការនយោបាយបកណាមួយឡើយហើយក៏មិនរើសអើងចំពោះជាតិសាសន៍ណាទេជាចុងក្រោយនេះអាដាមហ៊ុនគឹមជាតិសូមផ្ដាំផ្ញើនៃការនឹករលឹកដល់លោកយាយនិងបងប្អូនដែលនៅជិតខាងលោកយាយពីថ្នាក់ដឹកនាំដែលមានសម្ដេចតេជោហ៊ុនសែននិងសម្ដេចអធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education